ពេលខ្លះគេគិតថាខ្ញុំជាឈ្នន់សម្រាប់កីឡា បាទ តែឈ្នន់នេះជន់ស្រួលយកធ្លាក់ អេយឺឈ្នន់នេះមានបន្លាណា បាទ អីយ៉ា ជន់ស្រួលធ្លាក់ឈ្នន់នេះ បាទជំរាបសួរបងវ៉ាន់វឿនខ្លាចចាស់នៅក្នុងក្លឹបឃ្លាំងមឿងកីឡា បាទ មើលមុននឹងចូលប្រធានបទក្តៅសួរសិនអាយុកាលប្រហែលដែរបងក្នុងការប្រឡូកអាជីពផ្ដាល់គុណខ្មែរ ការប្រកួតទេបង ចាប់ផ្ដើមពីហាត់ផ្ដាល់មកដល់ឥឡូវប៉ុន្មានឆ្នាំហើយ ចាប់ផ្ដើមវាចាប់ផ្ដើមវារៀងជ្រែដែរតែវាចាប់ដើមចាប់ពីប្រកួតមកដូចជា10ឆ្នាំជាង 10ឆ្នាំជាងក្រែលហើយក្រែលហើយក្នុងមួយចំណោម form មែនដែលកំបងប្អូនកំពុងតែចាប់អារម្មណ៍4រូបហ្នឹងណាគេថាបងវ៉ាន់វឿនរៀងមានបទពិសោធន៍ជ្រែរៀងកាយរៀងជ្រែជាងគេតិចហើយស្រុកពេលគេក្មេងៗគេថាគេគេគេពេញណាគេពងពេញណា បាទ តែការជំនាន់បងវ៉ាន់វឿនពេញលោតមកអូននេះ ជំនាន់ខ្ញុំនៅពេញពួកគាត់ក៏ប្រហែលជា នៅទូចឡើយ ពេលកក់ឡើយ បាទនៅដើរដោះខោឡើយទេមិនស្រួលហ៎អាយ៉ាអមិនទេបងមិនមានឃើញពេលចាក់គូមកហ្នឹងរាមានកូនចិត្តយ៉ាងណាដែរនឹកស្មានថាគេផ្ដល់ឱកាសក្នុងការប្រកួតកម្មវិធីធំសម្រាប់បងឯងតាមដឹងបងដូចស្ងាត់ពីកម្មវិធីធំច្រើនណា និយាយទៅក៏អរគុណដល់ខាងស្ថានីយ៍ទូរទស្សន៍រដ្ឋកោនិងក្រុមហ៊ុនវឌ្ឍនៈដែលបានផ្ដល់ឱកាសឲ្យខ្ញុំបានលេងកម្មវិធីធំបែបនេះព្រោះថាខានយូរដែរបង បាទ ខានចូលខ្ទង់ជានិយាយទៅច្រើនដែរតាំងពីកម្មវិធីឡានមក បាទ ហើយយើងធ្លាប់តែបានលេងដូចជា foreman រកអីធម្មតាអញ្ចឹង បាទបាទ កម្មវិធីធំ តែលើកនេះគឺ form មែនដែរប៉ុន្តែលក្ខណៈថារូបមន្តក៏ដូចជាចំនួននៃការថវិកាលើកទឹកចិត្តច្រើន បាទ ជាការផ្ដល់ឱកាសក្នុងនាមយើងជារៀមច្បងបាទប៉ុន្តែដូចខ្ញុំធ្លាប់និយាយថារៀមច្បងម្នាក់នេះអាចកំដរសិស្សប្អូនបានហើយយ៉ាឥឡូវនេះចេញបេក្ខភាពមកហើយអឺរូបមន្តសប្តាហ៍នេះតាមដឹងលោកបងប្រកួតសប្តាហ៍នេះបងណា គូសប្តាហ៍នឹងទាំងអស់ ប្រកួតសប្តាហ៍ហ្នឹងទាំងអស់ បាទ បងត្រូវប៉ះខាងណាខាងណីដែរ ខ្ញុំប៉ះយ៉ាស៊ីន ប៉ះយ៉ាស៊ីន ប៉ះយ៉ាស៊ីនជុំមួយ យ៉ាស៊ីនក្លឹបគូថេហ្នឹងហ៎ បាទ អមិនវិញទៅអញ្ចឹងបងមើលមើលយ៉ាស៊ីនគេជាកីឡាករមួយរូបកំពុងតែគេថាឡើងជើងហើយគាត់នៅលំដាប់កាចវាយលហើយលះហ្នឹងមើលមើលបងជួយនិយាយពីបរិយាយពេលបងប៉ះយ៉ាស៊ីនហ្នឹងយ៉ាងម៉េចទៅ អត់អីបងសម្រាប់ខ្ញុំគឺគួតដឹងល្អពីសមត្ថភាពហើយឡើងទៅដឹងនៅប្រកួតហើយតែដែលសំខាន់គឺសប្តាហ៍2 3សប្តាហ៍នេះគឺរាងកាយខ្ញុំបានល្អ បាទ គឺខ្ញុំបង្ហាត់ពេញលេញល្អអញ្ចឹងខ្ញុំអត់សូវខ្វល់រឿងការប្រកួត បាទបងបាទអឺអាចនិយាយថាវាអាចនឹងមានសម្ពាធសម្រាប់បងប៉ុន្តែក្នុងចិត្តយើងជាអ្នកប្រយុទ្ធណាមិនជាបញ្ហាទេព្រោះតាមដឹងបទពិសោធន៍របស់បងហ្នឹងជួបកីឡាករសឹងតែគ្រប់ប្រភេទទៅហើយបងបាទហើយចុះរាងកាយស្មារតីអីគិតមកត្រឹមពេលនេះល្អសម្រាប់បងកម្រិតណាដែរ អឺ90% 90% បាទ អាយ៉ាអាយ៉ាអាយ៉ាផ្លែអាវុធយើងមិនបាច់សួរទេ បាទ ទុកចេញនៅលើសង្វៀនតែម្ដង បាទ បាទប្រកួតថ្ងៃណាទីថ្ងៃទីប្រហែលហើយអាចជួយបញ្ជាក់ប្រាប់បងប្អូនមកតិចមកដើម្បីឲ្យបងប្អូនតាមពួកគូនេះស្វិតស្វាញ អឺសម្រាប់ការប្រកួតគឺយើងធ្វើ2ថ្ងៃតែការប្រកួតអឺបែបតបាត់ថនេះគឺតាមមួយថ្ងៃនេះគឺថ្ងៃទី26មានកីឡាករធុនសិហុងហាន់ស៊ី បាទ ខ្ញុំបាទហើយនិងយ៉ាស៊ីន បាទអញ្ចឹងបងប្អូនចូលរួមទស្សនាទាំងអស់គ្នាបងណា បាទ ហើយមួយទៀតអឺបើសិនជាមិនគិតពីបេក្ខភាពបង3រូបផ្សេងទៀតណាបងគិតថាអ្នកណាគេមើលទៅទំនងថាអាចនឹងផ្ដល់ភាពតាមតឹងបន្តបន្ទាប់គ្នាបាន សម្រាប់ខ្ញុំពួកគាត់សិតតាតាមតឹងទាំងអស់ព្រោះថាសមត្ថភាពពួកគាត់បាក់ផែគ្នា អើផែគ្នា បាទ ម្ដងម្សងគ្នាតែម្ដង បាទព្រោះថាសិតតាជាកីឡាករដែលកំពុងតែពេញឡើងដូចគ្នា អូខេអញ្ចឹងអឺសម្រាប់បងផ្ទាល់ខ្ញុំខំនឹងជូនពរបងបន្ថែមទៀតព្រោះដោយសារតែកម្មវិធីធំមិនងាយមានទេបច្ចុប្បន្ននេះសម្រាប់ក្លឹបឃ្លាំងមឿងកីឡាក៏ដូចជារូបបងផ្ទាល់ហើយនៅពេលដែលចេញទៅខ្ញុំដូចជាប្រាក់រង្វាន់នេះក៏បានច្រើនគួរសម បាទ សម្រាប់យើងយកមកចាត់ចែង និយាយទៅកម្មវិធីគឺផ្នែកថ្មីអឺខាងក្រុមហ៊ុនវឌ្ឍនៈអឺគាត់បានគិតគូរដល់ក្លឹបហើយនិងកីឡាករច្រើនពួកគាត់ប្រាក់រង្វាន់បើសិនជាយើងអាចធ្វើបានប្រាក់រង្វាន់ក្លឹបក៏ច្រើន អូអញ្ចឹងបានន័យថាបានទាំងកីឡាករបានទាំងក្លឹប បាទ ជួយបានទាំងទាំងទាំងព្រមតែម្ដង បាទ អាយ៉ាតំណងអញ្ចឹងគឺគាត់សរសើរទៅកាន់អ្នករៀបចំកម្មវិធីបងម៉ូនី បាទ ខាងតូតកដែលគាត់ជួយទាំងកីឡាករនិងប្រុងប្រៀបមកឲ្យជួយដល់ក្លឹបទៀត បាទ រីកចម្រើនទាំងអស់គ្នា បាទ ហឹមបាទបាទបាទអញ្ចឹងបងបានចូលរួមក៏ជាឱកាសក្នុងការស្វែងរកជ័យលាភីដែរបងណា បាទ ហឹមបាទហើយសង្ឃឹមថាកីឡាករ3រូបផ្សេងទៀតកុំនេះណាកុំប្រហែលប្រហោងណាតាមពិតបងវ៉ាន់វឿនមានផ្លែសម្រាប់នេះឯណាឲ្យតែថាបងទុកចិត្តខ្លួនឯងចេញបានណាហេងសយណាបង ពេលខ្លះគេគិតថាខ្ញុំជាឈ្នន់សម្រាប់កីឡា បាទ តែឈ្នន់នេះជន់ស្រួលយកធ្លាក់ អេយឺឈ្នន់នេះមានបន្លាណា បាទ អីយ៉ា ជន់ស្រួលធ្លាក់ឈ្នន់នេះ បាទខ្ញុំនៅតែលើកទឹកចិត្តហើយព្រោះសេរីចាស់មួយរូបនេះយើងធ្លាប់តាមដានការប្រកួតរបស់គាត់ថ្ងៃណាត្រូវ ល្អខ្លាំងល្អមានផ្លែសម្រាប់មិននឹកស្មានណាណា បាទ ហើយដូចបងប្អូនណាកុំភ្លើតភ្លើនណាអេហ្នឹងហើយបងហើយមានអីនិយាយទៅកាន់បងប្អូនទេព្រោះឃើញបងប្អូនគាត់ឥឡូវនេះយើងមាន fan បដាថ្មីថ្មីច្រើនណាគាត់ប្រកាសជាលើកទឹកចិត្តទៅកាន់កីឡាករថ្មីថ្មីដែលគាត់កំពុងបានទទួលបានឱកាសប្រហែលខ្លួនច្រើនជាងយើងណាអញ្ចឹងគាត់ប្រហែលជាមិនសូវបានតាមដានទៅដល់មួយសមត្ថភាពរបស់បងឯងមានអីនិយាយទៅកាន់បងប្អូនក៏ដូចជាអ្នកគ្រប់គ្រងរបស់បងបន្តទេ សម្រាប់ខ្ញុំអអត់មានអីមានមានដៃ10ដែលបងប្អូនតែតែគ្រប់គ្រងខ្ញុំបាទស្វាន់វឿនហើយនឹងគ្រប់គ្រងវិស័យកីឡាគុនខ្មែរហើយខ្ញុំនឹងខំប្រឹងបដិញ្ញាចិត្តខំប្រឹងលំហាត់ហើយនឹងធ្វើវាឲ្យបានល្អនៅសប្តាហ៍នេះហើយមិនថាសប្តាហ៍នេះនិងសប្តាហ៍ផ្សេងៗទៀតខ្ញុំខំធ្វើវាឲ្យបានល្អហើយកុំភ្លេចបងប្អូនចូលរួមទស្សនាបានច្រើនកកនៅថ្ងៃទី26ទីតាំងនៅអឺបរិវាអឺសួនច្បារអឺវឌ្ឍនៈនៅចិត្តផ្លូវវែងជ្រៃ បាទបាទបាទបីចាស់ទេចឹងបងប្អូនអាចដឹងហើយទីនឹងតហ្មងណា បាទ បាទជូនពរបងធ្វើបានល្អបងអរគុណបង។